សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី 4 ខែកក្កដាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនឹងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះ រថយន្តតាក់ស៊ីមួយគ្រឿងបានបើកទៅបោកបងមនុស្សនៅអាកាសយានដ្ឋានបូស្តុននិងធ្វើឲ្យរបួសដប់នាក់ទីវីអេក្រេតគឺជានិមិត្តសញ្ញានៃបដិវត្តអាមេរិកនិងជាថ្ងៃបុណ្យឈប់សម្រាកជាតិចាប់ពីឆ្នាំ1961មកលោកត្រាំពិភាក្សាជាមួយមេដឹកនាំប្រទេសនៅអឺរ៉ុបចំនួន3នាក់នៅមុនកិច្ចប្រជុំ G20 នៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីក្រុមតំណាងគណៈបកកណ្ដាលអំណាចកំពុងរៀបចំស្នើវិសោធនកម្មច្បាប់គណៈបកនយោបាយក្រោយពីមានបញ្ជាពីលោកហ៊ុនសែនហើយនឹងសេចក្តីរាយការណ៍អំពីលទ្ធភាពជួបជុំគ្រួសារវិញរបស់បុរសខ្មែរម្នាក់នៅរដ្ឋមីនីសូតានៅតែស្រពិចស្រពិលលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់
ាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប៉ូលីសនៅក្នុងទីក្រុង Boston និយាយថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏ធ្ងន់ធ្ងរមួយដែលរថយន្តតាក់ស៊ីមួយគ្រឿងបានបើកចូលទៅបុកបងមនុស្សនៅឯអាកាសយានដ្ឋានមួយនៅក្នុងទីក្រុងនេះមិនទំនងជាកើតឡើងដោយចេតនានោះទេលោក David Procopio អ្នកនាំពាក្យរបស់ប៉ូលីសបាននិយាយថាមនុស្សចំនួន10នាក់បានរងរបួសនៅក្នុងហេតុការណ៍នេះជនរងគ្រោះមួយចំនួនកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងររថយន្តតាក់ស៊ីនោះបានបើកចូលទៅបុកវងអ្នកថ្មើរជើងនៅក្បែរកន្លែងសម្រាប់រថយន្តតាក់ស៊ីនៅឯអាកាសយានដ្ឋានអន្តរជាតិ Logan ប៉ូលីសបានថ្លែងថាអ្នកបើកបររថយន្តតាក់ស៊ីនេះកំពុងសហការជាមួយនឹងអ្នកស៊ើបអង្កេតហើយថាគ្មានភស្តុតាងបង្ហាញថាហេតុការណ៍គ្រោះថ្នាក់នេះជាចេតនានោះទេប្រព័ន្ធផ្សព្វផ្សាយរាយការណ៍នៅទីក្រុង Boston នៃរដ្ឋ Massachusetts បានឲ្យដឹងថាអ្នកបើកបររថយន្តតាក់ស៊ីនោះទំនងជាបាត់បង់ការបញ្ជាទៅលើរថយន្តតាក់ស៊ីនោះនឹងបានជន់ឈ្នន់បន្ថែមល្បឿនជាជាងជន់ហ្វ្រាំងបន្ថយល្បឿនរថយន្តតាក់ស៊ីនោះបានបើកទៅបុកជញ្ជាំងបន្ទាប់ពីបើកទៅបុកមនុស្សម្នាដែលរង់ចាំជិះរថយន្តនៅឯអាកាសយានដ្ឋាននោះទីវីអាក្រិចជាតិឬហៅថាថ្ងៃទី4កក្កដានោះគឺជាថ្ងៃបុណ្យឈប់សម្រាកសហព័ន្ធរបស់អាមេរិកចាប់តាំងពីឆ្នាំ1941មកប៉ុន្តែទំនៀមទម្លាប់នៃការប្រារព្ធទិវាបុណ្យឯករាជ្យចាប់ផ្ដើមតាំងពីសតវត្សទី18និងបដិវត្តអាមេរិកមកម្ល៉េះនៅថ្ងៃទី2ខែកក្កដាឆ្នាំ1776សភាទ្វីបអាមេរិកបានបោះឆ្នោតគាំទ្រឯករាជ្យពីថ្ងៃក្រោយមកគណៈប្រតិភូមកពីអាណានិគមចំនួន13បានអនុម័តលើសេចក្តីប្រកាសឯករាជ្យនេះដែលជាឯកសារប្រវត្តិសាស្ត្រនិងព្រៀងដោយលោក Thomas Jefferson បញ្ញវន្តខាងរដ្ឋធម្មនុញ្ញមួយចំនួនអះអាងថាពលរដ្ឋអាមេរិកគួរតែប្រារព្ធទិវាឯករាជ្យនៅថ្ងៃទី2ខែកក្កដាវិញដោយផ្អែកទៅលើការបោះឆ្នោតជាលក្ខណៈប្រវត្តិសាស្ត្រនៅក្នុងសហរដ្ឋអាមេរិកបច្ចុប្បន្ននេះសហគមន៍រាប់ពាន់ប្រារព្ធពិធីបុណ្យនេះដោយការបាញ់កំជ្រួចក្នុងចំណោមរដ្ឋទាំងនោះរដ្ឋធានី Washington ក៏មានការបាញ់កំជ្រួចផងដែរទំនៀមទម្លាប់នេះបានធ្វើជាយូរយារណាស់មកហើយសភាបានអនុញ្ញាតឲ្យបាញ់កំជ្រួចដើម្បីប្រារព្ធទិវាឯករាជ្យក្នុងរដ្ឋ Philadelphia កាលពីឆ្នាំ1777ចាប់តាំងពីពេលនោះមកការប្រារព្ធទិវាឯករាជ្យតែងតែមានការបាញ់កំជ្រួចរហូតមកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំថ្លែងថាលោកនឹងពិភាក្សានៅថ្ងៃច័ន្ទនេះជាមួយនឹងមេដឹកនាំអឺរ៉ុបចំនួន3នាក់គឺអាល្លឺម៉ង់បារាំងសំតូបារាំងនិងអ៊ីតាលីមុនពេលដំណើរទស្សនកិច្ចរបស់លោកទៅកាន់កិច្ចប្រជុំកំពូលជាមួយនឹងមេដឹកនាំនៃសេដ្ឋកិច្ចដែលធំជាងគេបង្អស់នានានៅក្នុងពិភពលោកក្នុងសប្តាហ៍នេះនៅក្នុងទីក្រុងហែមប៊ឺកនៃប្រទេសអាល្លឺម៉ង់ប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបានបដិញ្ញាថា
និងធ្វើតាមការសន្យាក្នុងពេលយុទ្ធនាការបោះឆ្នោតរបស់លោកដោយធ្វើការកែប្រែយ៉ាងខ្លាំងនៅក្នុងប្រទេសបារាំងលោកបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំសភាមួយកាលពីថ្ងៃច័ន្ទនៅឯវិមានវើសេលវិធានការមួយចំណោមវិធានការដំបូងបង្អស់នានារបស់លោកគឺត្រូវដកប្រទេសចេញពីស្ថានភាពអាសន្នដែលបារាំងបានស្ថិតក្នុងស្ថានភាពនេះតាំងពីឆ្នាំ2015មកម្ល៉េះប៉ុន្តែលោកបានសន្យាថានឹងຈັດវិធានការពង្រឹងសន្តិសុខអចិន្ត្រៃយ៍ដែលខ្លាំងក្លាជាងនេះដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើជ្រុលនិយមអ៊ីស្លាមនិងការគំរាមកំហែងដទៃទៀតលោកម៉ាក្រុងបានថ្លែងថារដ្ឋាភិបាលរបស់លោកនឹងធ្វើការដើម្បីទប់ស្កាត់ការវាយប្រហារថ្មីទៀតហើយនឹងប្រយុទ្ធប្រឆាំងនឹងជនដៃដល់ដោយគ្មានការអាណិតអាសូរគ្មានការសោកស្ដាយនិងគ្មានចំណុចខ្សោយនោះឡើយមន្ត្រីនៅក្នុងប្រទេសនីហ្សេនិយាយថាក្រុមសកម្មប្រយុទ្ធបូកូហារ៉ាមត្រូវបានគេសង្ស័យថាបានសម្លាប់មនុស្សអស់ចំនួន9នាក់និងបានចាប់ពង្រត់មនុស្សរាប់សិបនាក់ទៀតនៅក្នុងការវាយប្រហារមួយទៅលើក្រុងមួយដែលស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសមន្ត្រីក្នុងតំបន់បាននិយាយកាលពីថ្ងៃច័ន្ទថាខ្មាំងកំភ្លើងបានចូលទៅក្នុងភូមិកាលីវ៉ាក្បែរព្រំប្រទល់ជាមួយនឹងប្រទេសនីហ្សេរីយ៉ាដោយជិះអូតនឹងសេះពួកគេបាននិយាយថាក្រុមសកម្មប្រយុទ្ធបានចាប់មនុស្សប្រហែល30ទៅ40នាក់ភាគច្រើនជាស្ត្រីនិងកុមារកាលពីល្ងាចថ្ងៃអាទិត្យនិងបានគំរាមទុកពួកគេរហូតដល់តែជនជ្រុលនិយមដទៃទៀតត្រូវបានគេដោះលែងពីពន្ធនាគារក្រុមហ៊ុន SpaceX របស់លោក Elon Musk បានសម្រេចស្នាដៃមួយទៀតនៅពេលដែលយានអវកាសដឹកទំនិញ Dragon ដែលប្រើប្រាស់ឡើងវិញបានចុះចតនៅលើទឹកសមុទ្រក្នុងមហាសមុទ្រ Pacific បន្ទាប់ពីបេសកកម្មលើកទី2របស់ខ្លួនទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិបានជោគជ័យយានអវកាសប្រភេទពាណិជ្ជកម្មនេះបានបំពេញបេសកកម្មលើកទី1របស់ខ្លួនកាលពីខែកញ្ញាឆ្នាំ2014ដំណើរហោះហើរលើកទី2ទៅស្ថានីយ៍អវកាសអន្តរជាតិបានចាប់ផ្ដើមកាលពីថ្ងៃទី3ខែមិថុនានៅពេលដែលយានអវកាសនេះត្រូវបានបង្ហោះនៅពីលើរ៉ុកកែត Falcon 9របស់ក្រុមហ៊ុន SpaceX យានអវកាសនេះបានដឹកគ្រឿងផ្គត់ផ្គង់ទម្ងន់2700គីឡូក្រាមទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិនិងដឹកយកមកវិញនៅសំណាក់វិទ្យាសាស្ត្រទម្ងន់ប្រមាណ2000គីឡូក្រាមក៏ដូចជាសម្ភារៈមិនចាំបាច់មួយចំនួនផងដែរគណៈដាទីក្រុងនៅទូទាំងសហរដ្ឋអាមេរិកត្រៀមប្រារព្ធទិវាឯករាជ្យជាតិនៅក្នុងសហរដ្ឋអាមេរិកមន្ត្រីប៉ូលីសតាមរដ្ឋនិងសហព័ន្ធកំពុងតែសហការគ្នាដើម្បីធានានូវសុវត្ថិភាពសម្រាប់ប្រជាពលរដ្ឋគេរំពឹងថាមនុស្សជាង3លាននាក់នឹងទៅទស្សនាការបាញ់កំជ្រួចដែលធំជាងគេបង្អស់នៅក្នុងប្រទេសនៅយុបថ្ងៃអង្គារដែលនឹងធ្វើឡើងនៅក្នុងទីក្រុងញូវយ៉កថ្មីត្បិតតែប៉ូលីសទីក្រុងញូវយ៉កមិនបានរកឃើញការគំរាមកំហែងលើការវាយប្រហារណាមួយក្នុងទិវានេះក៏ដោយក៏លោក Bill de Blasio សំតោ Bill de Blasio អភិបាលក្រុងនេះបាននិយាយថាមន្ត្រីប្រយុទ្ធប្រឆាំងនៅអំពើភេរវកម្មនិងមន្ត្រីប៉ូលីសប្រដាប់អាវុធផ្សេងទៀតនឹងដាក់ពង្រាយដើម្បីការពារសុវត្ថិភាពប្រជាពលរដ្ឋមន្ត្រីការទូតកម្ពុជារបស់ប្រទេសកាតាកាលពីថ្ងៃច័ន្ទបានឆ្លើយតបទៅតាមការទាមទាររបស់ប្រទេសអារ៉ាប៊ីសាអូឌីតនិងសហព័ន្ធមិត្តពាក់ព័ន្ធនឹងចំនួនការទូតដែលបានអូសបន្លាយជាមួយនឹងប្រទេសកាតាក្រោយបានពន្យារការកំណត់គ្រប់48ម៉ោងរដ្ឋមន្ត្រីក្រសួងការបរទេសប្រទេសកាតាលោក Sheikh Mohammed bin Abdul Rahman Al Thani ត្រូវបានទទួលដោយប្រមុខរដ្ឋប្រទេសគុយវ៉េតគឺលោក Sheikh Sabah Al Ahmad Al Sabah កាលពីថ្ងៃច័ន្ទដើម្បីជួលលិខិតសរសេរផ្ទាល់ដៃមួយពីមេដឹកនាំប្រទេសកាតាលោកតាមីមនេះបើយោងតាមទីភ្នាក់ងារព័ត៌មានរបស់រដ្ឋក្នុងប្រទេសគុយវ៉េតក្រុមសាររបស់លិខិតនោះមិនត្រូវបានគេលាតត្រដាងឲ្យដឹងនោះទេបើទោះបីជាលោកអាល់សានីធ្លាប់បានថ្លែងថាការទៀមទាទាំងអស់នោះត្រូវបានចរានចោលជាក់ជាមិនខានក៏ដោយជិតមួយសប្តាហ៍ក្រោយការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឲ្យមានការធ្វើវិសោធនកម្មបន្ថែមទៅលើច្បាប់ស្តីពីគណៈបកនយោបាយនោះក្រុមតំណាងរាស្ត្រគណៈបកកាន់អំណាចនាំគ្នារូតរះលើកសំណើវិសោធនកម្មច្បាប់ដ៏ចម្រុងចម្រាសនេះអ្នកអង្កេតការថ្លែងថាវិសោធនកម្មបន្ថែមនេះអាចនឹងធ្វើឲ្យបរិយាកាសនយោបាយនៅក្នុងប្រទេសកម្ពុជាមានភាពអាប់អួរលោកហុលរៈស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅក្រុមតំណាងរាស្ត្រគណៈបកកាន់អំណាចច្រើនជាង30នាក់បានផ្ដាំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបន្ថែមទៀតក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាមទារឲ្យដាក់អ្នកនយោបាយមានទោសនៅឲ្យឆ្ងាយពីប្រព័ន្ធនយោបាយកម្ពុជា
នេះបើតាមការបញ្ជាក់ពីក្រុមមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាលោកឈៀងវុនអ្នកនាំពាក្យរបស់តំណាងរាជគណៈបកប្រជាជនកម្ពុជានិងជាអ្នកនាំពាក្យរដ្ឋសភាថ្លែងប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាក្រុមតំណាងរាជគណៈបកកណ្ដាលរបស់លោកហ៊ុនសែនច្រើនជាង30នាក់បានស្នើជាបណ្ដាបណ្ដាឲ្យមានវិសោធនកម្មបន្ថែមលើច្បាប់ស្ដីពីគណៈបកនយោបាយនេះមិន30ជាងទេមានច្រើនជាងហ្នឹងមែនផ្ដល់ការយល់ព្រមនេះគឺស្មើមានវិសោធនកម្មច្បាប់ហ្នឹងណា VOA ព្យាយាមសុំការយល់ឃើញរបស់លោកអំពីការស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ចម្រូងចម្រាសនេះតែតំណាងរាស្ត្ររូបនេះបដិសេធមិនផ្ដល់ការអធិប្បាយបន្ថែមការសម្រេចផ្ដាំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះគឺធ្វើឡើងមិនបានប៉ុន្មានថ្ងៃក្រោយពីការលើកឡើងរបស់លោកហ៊ុនសែនប្រធានគណៈបកគ្រប់គ្រងប្រទេសក្នុងថ្ងៃគម្រប់ខួបលើកទី66ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជានាចុងខែមិថុនាលោកហ៊ុនសែនដែលបានស្ថិតក្នុងអំណាចជាង3ទសវត្សរ៍បានអំពាវនាវឲ្យក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាពិចារណាលើសំណើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលនឹងរៀងខ្ទប់អ្នកនយោបាយណាដែលត្រូវបានតុលាការកាត់ទោសដើម្បីបញ្ចប់សកម្មភាពនយោបាយរបស់ពួកគេនាថ្ងៃច័ន្ទនេះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាក៏បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅរដ្ឋសភាផងដែរថាក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចជាង30នាក់បានចុះហត្ថលេខាលើសេចក្តីស្នើវិសោធនកម្មបន្ថែមលើច្បាប់ស្ដីពីគណៈបកនយោបាយនេះហើយថាសេចក្តីស្នើនេះត្រូវបានផ្ញើទៅគណៈកម្មការនីតិកម្មនិងយុត្តិធម៌នៃរដ្ឋសភាជាតិដើម្បីត្រួតពិនិត្យនៅពេលអ្នកយកព័ត៌មានសួរលោកថាតាហេតុអ្វីបានជាមានការព្យាយាមធ្វើច្បាប់ដាក់លោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងឲ្យឃ្លាតឆ្ងាយពីនយោបាយកម្ពុជាលោកសុកអេសានលើកឡើងថាលោកសំរងស៊ីមិនបានរួមចំណែកដល់ការជួយជាតិក្រៅតែពីការធ្វើឲ្យស្ថានភាពនយោបាយប្រទេសច្របូកច្របល់នេះក្នុង20ឆ្នាំជាងនៃការធ្វើនយោបាយតើសំរងស៊ីធ្វើអីខ្លះសម្រាប់ប្រទេសជាតិបកអុកលុករហូតនេះហើយអានឹងខ្ញុំយល់ថាគាត់ជាប់សែនពីឪពុកគាត់ដែលឈ្មោះសំសារីដែលជន់ក្បត់ជាតិនោះនៅឥឡូវសែនបតជាតិនឹងមកចូលសំរងស៊ីដែលតពូចពងនឹងហើយអានឹងដូចជាពាក្យចាស់លោកថាឆ្លឹកឈើជ្រុះមិនឆ្ងាយពីគល់នឹងឯងនេះមិនបាច់ឆ្ងល់ទេកាលថ្ងៃទី28ខែមិថុនាលោកហ៊ុនសែនដែលបានធ្វើជាអធិបតីក្នុងពិធីប្រារព្ធខួបនៃការបង្កើតបកប្រជាជនកម្ពុជាបានស្នើឲ្យក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជារៀបចំធ្វើសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបន្ថែមទៀតដើម្បីបង្ខាំងនយោបាយដែលមានទោសមិនឲ្យពាក់ព័ន្ធនឹងសកម្មភាពនយោបាយនៅកម្ពុជាលោកថ្លែងថាហើយខ្ញុំក៏សូមយកឱកាសនេះដើម្បីបញ្ជាក់បើវាមិនច្បាស់យើងត្រូវតែធ្វើឲ្យច្បាស់តើអ្នកទោសមានសិទ្ធិនឹងផ្សារភ្ជាប់ខ្លួនជាមួយនឹងបកនយោបាយឬទេប្រសិនបើវាមិនគ្រប់គ្រាន់យើងត្រូវធ្វើវិសោធនកម្មច្បាប់បន្ថែមទៀតអំពីបកនយោបាយដែលមិនតម្រូវមុននេះមិនតម្រូវហើយអ្នកទោសកាន់ទួតទទួលទួនាទីជាមួយនឹងឋានៈណាមួយនៅក្នុងគណៈនាយកឬប្រធានបក្សនោះទេក្នុងថ្ងៃប្រារព្ធខួបនៃការបង្កើតបកប្រជាជនកម្ពុជាលោកហ៊ុនសែនមិនបានបញ្ចេញឈ្មោះចំចំអ្នកនយោបាយណាដែលតុលាការរកឃើញថាមានទោសហើយត្រូវតែរារាំងឲ្យបានមិនឲ្យជននោះមានការពាក់ព័ន្ធនឹងសកម្មភាពនយោបាយនៅកម្ពុជាតែអ្នកនយោបាយរូបនោះត្រូវគេដឹងថាជាលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅក្នុងប្រទេសបារាំងក្នុងបទសម្ភាសន៍ដែលធ្វើឡើងដោយ VOA ជាមួយលោកសំរងស៊ីកាលពីដើមខែមិថុនាអតីតមេបក្សប្រឆាំងដ៏ធំមួយនេះបានថ្លែងថាលោកហ៊ុនសែនភ័យខ្លាចវត្តមានរបស់លោកដោយបានហាមឃាត់មិនឲ្យលោកធ្វើដំណើរមកជន់ដីនៃមាតុប្រទេសរបស់លោកហើយក្នុងបទសម្ភាសន៍ដាច់ដោយឡែកជាមួយវិទ្យុអាស៊ីសេរីលោកសំរងស៊ីបានចាត់ទុកថាលោកហ៊ុនសែនជាមនុស្សកំសាVOA ព្យាយាមសុំការអធិប្បាយពីលោកប៉ុលហំអនុប្រធានគណៈបកសង្គ្រោះជាតិនិងលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកដដែលនេះតែនៅមិនទាន់អាចតាក់ទងបានទេនាថ្ងៃច័ន្ទនេះនៅដើមឆ្នាំ2017រដ្ឋសភាជាតិបានអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលើកដំបូងក្នុងសំឡេង66/66ដោយគ្មានវត្តមានគណៈបកប្រឆាំងទោះបីជារងការរិះគន់ជាច្រើនពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិក៏ដោយលោកស្រីដូនីកាពតទីឯកអគ្គរដ្ឋទូតកាណាដាប្រចាំនៅកម្ពុជាបានលើកឡើងកាលពីពេលកន្លងមកថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះស្មើនឹងការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្រដៀងគ្នានោះដែរស្ថានទូតសហរដ្ឋអាមេរិកនៅកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ភ្លាមភ្លាមដោយបានពណ៌នាការធ្វើវិសោធនកម្មនេះថាបានផ្ដល់អំណាចយ៉ាងធំធេងដល់រដ្ឋាភិបាលកម្ពុជា
ក្នុងការដាក់កំហិតដល់សេរីភាពក្នុងការបញ្ចេញមតិនិងសកម្មភាពស្របច្បាប់នានារបស់គណៈបកនយោបាយដែលអាចនាំទៅដល់ការរំលាយគណៈបកនយោបាយផងដែរប៉ុន្តែក្រសួងការបរទេសកម្ពុជាបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកទាក់ទងនឹងវិសោធនកម្មច្បាប់គណៈបកនយោបាយរបស់កម្ពុជាដោយបានហៅសេចក្តីថ្លែងការណ៍នេះថាជាប្រតិកម្មមិនសមហេតុផល អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិយល់ថាការអនុម័តសេចក្តីស្នើវិសោធនកម្មស្ដីពីគណៈបកនយោបាយធ្វើឡើងកាលពីពេលមុននោះថាជារបបដ៏គ្រោះថ្នាក់មួយដែលអាចទៅដល់ទីបញ្ចប់នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយឡែកលោកយឿងសុធារាមន្ត្រីផ្នែកច្បាប់និងអង្គការនៃអង្គការ ខ្ញុំបានសិក្សាច្រើនពាក់ព័ន្ធជាមួយនឹងរឿងនេះកន្លងមកខ្ញុំអត់ទាន់ឃើញមានប្រទេសណាដែលមានច្បាប់ហាមឃាត់ឬក៏បិទមាត់ទាន់ដិតមិនអោយនិយាយគ្រប់គ្រងទៅលើគណៈបកយោបាយណាមួយដែលខ្លួនពេញចិត្តដែលខ្លួនស្រឡាញ់ឬក៏សំដែងមតិណាមួយទៅលើគណៈបកយោបាយណាមួយដែលខ្លួនគ្រប់គ្រងខ្លួនស្រឡាញ់ទេ អ្នកអង្គការរូបនេះប្រាប់ VOA បន្ថែមនៅថ្ងៃច័ន្ទនេះថាលោកពុំទាន់បានដឹងនៅឡើយអំពីពាក្យពេចន៍ដែលត្រូវដាក់បញ្ចូលក្នុងដំណើរការវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយឬក្រៅនេះទេតែទោះជាយ៉ាងណាក៏ដោយលោកថាវិសោធនកម្មច្បាប់នេះអាចនឹងធ្វើឲ្យបរិយាកាសនយោបាយនៅកម្ពុជាមានភាពអាប់អួរជាថ្មីទៀតរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិនដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់ កិច្ចប្រជុំកំពូលប្រចាំឆមាសស្ដីពីសហភាពអាហ្វ្រិកលើកទី29បានចាប់ផ្ដើមនៅក្នុងទីក្រុងអេឌីសអាបាបាប្រទេសអេត្យូពីកាលពីថ្ងៃច័ន្ទជាមួយនឹងប្រធានាធិបតីស៊ីមបាវេលោករ៉ូបឺតមូកាបេបង្ហាញពីប្រាក់កម្ចីសំទោសប្រាក់បរិច្ចាចំនួន1លានដុល្លារដល់សហភាពនេះដើម្បីឲ្យអាចផ្គត់ផ្គង់ខ្លួនឯងបានគ្រប់គ្រាន់ ថាវិការប្រមាណ60%នៃសហភាពអាហ្វ្រិកបានមកពីម្ចាស់ជំនួយបរទេសដូចជាសហភាពអឺរ៉ុបធនាគារពិភពលោកនិងបណ្ដាប្រទេសដែលមិនមែនជាសមាជិកជាដើមថាមពលក៏កើតឡើងវិញគឺជាផ្នែកមួយនៃថាមពលដែលកើតឡើងវិញយ៉ាងឆាប់រហ័សដែលផ្ដល់អានុភាពដល់សហរដ្ឋអាមេរិកប៉ុន្តែសេចក្តីរាយការណ៍មួយរបស់រដ្ឋាភិបាលបង្ហាញថាប្រេងឥន្ធនៈផូស៊ីលនៅតែផ្ដល់ថាមពលភាគច្រើនសម្រាប់សេដ្ឋកិច្ច រដ្ឋបាលព័រមៀនធម្មពលបានឲ្យដឹងថាសាំងអូស្មានធម្មជាតិនិងឈ្ជួងផ្ដល់ 81% នៃធម្មពលសម្រាប់សេដ្ឋកិច្ចដែលធំជាងគេនៅក្នុងពិភពលោកសម្រាប់ឆ្នាំ2016កងកម្លាំងអ៊ីរ៉ាក់បានដណ្ដើមយកតំបន់ធេណិកនៃទីក្រុងមូស៊ុលពីក្រុមរដ្ឋអ៊ីស្លាមត្រឡប់មកវិញកាលពីពាក់កណ្ដាលខែមេសាកន្លងទៅនេះបន្ទាប់មកកងកម្លាំងនេះបានបន្តប្រយុទ្ធយកតំបន់ផ្សេងៗទៀតនៅក្នុងក្រុងនេះ សកម្មជននយោបាយស៊ីរីបន្តការវាយប្រហារផ្លូវអាកាសរបស់កងកម្លាំងចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកចំពោះការស្លាប់របស់ជនស៊ីវិលចំនួន370នាក់ដែលក្នុងនោះមានស្ត្រីនិងកុមារជាច្រើននៅក្នុងប្រទេសស៊ីរីកាលពីខែមុនតួលេខនេះគឺស្មើនឹងពាក់កណ្ដាលនៃតួលេខអ្នកស្លាប់សរុបទាំងអស់ចំនួន430នាក់ដែលក្រុមសកម្មជននេះបានចងក្រងជាឯកសារនៅទូទាំងប្រទេសដែលហាក់ហួរទៅដោយសង្គ្រាមមួយនេះ ទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិកំពុងតែអំពាវនាវឲ្យគណៈកម្មាធិការសម្រេចលើការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិបន្ថែមទណ្ឌកម្មអន្តរជាតិលើការលុបអាវុធទៅឲ្យប្រទេសលីប៊ីដោយការដាក់ទណ្ឌកម្មទៅលើផ្នែកហិរញ្ញវត្ថុនិងការហាមឃាត់មិនឲ្យធ្វើដំណើរទៅលើអ្នកជួញដូរមនុស្សដែលបង្កឲ្យមានការរំលោភបំពានានាទៅលើជនភៀសខ្លួននិងជនអន្តោប្រវេសន៍ផងដែរ យោធាអាមេរិកបានធ្វើការវាយប្រហារទៅលើក្រុមសកម្មប្រយុទ្ធអាល់ឆាបាប់នៅប៉ែកខាងត្បូងនៃប្រទេសសូម៉ាលីនេះបើយោងតាមមន្ត្រីដែលបានថ្លែងប្រាប់ VOA លោក Chuck Pritchard អ្នកនាំពាក្យរបស់បញ្ជាការអាហ្វ្រិកអាមេរិកដែលហៅកាត់ថា AFRICOM បាននិយាយកាលពីថ្ងៃច័ន្ទថា
Young compong the vidam light a little at the pal nape at the bad cani. Hiding put all porum in one time pit, no pale crowy. Gamity psy about VOA, no villa pragni, chop tie drum nay. Copentai look at young as dapper and porum in a VOA language band. Damn the jacket had to pour diamond as I attend khmer.voanews.com. How you know Billy Jupni? Some look at Neil Room Champs, Dab Cap, Simon Top Tall, Robot VOA, B Mount from Bay Sam Subniti, Dal Mount from Boone Sam Subniti, Dam the Love with Sum of Pipram Might, Thrown and Comrade Muimun, Muipon from Muiroy Kaisapram, Nung Muipon from Roy Jetsapram Kilohertz.